សាឡាមអាឡៃគុំបងប្អូនអរគ្នានឹងថ្ងៃនេះមានកិត្តិយសខ្លាំងមែនតើដល់ថ្ងៃនេះមានអតិថិជនគាត់បានយក iPad មកជួសជុលនៅកន្លែងយើងដែល iPad នេះគឺ iPad model Apple iPad 9.7 2018នឹងហើយដែលវាចេញនៅដើមឆ្នាំ2018ហើយវាប្រើ CPU Apple A10 នឹងហើយយើងស្គាល់ហើយ Apple A10 ហ្នឹងគឺយើងត្រូវបានដាក់នៅលើ iPhone 7 7 Plus ហើយ iPad នេះវាអំពែយើងកឹបបើកមួយ power supply វាបើកបានតែ20ឬក៏10 15ទេហើយយើងដឹងហើយជំងឺនេះនៅលើ iPhone គឺយើង reball CPU ហើយនៅលើ iPad អត់ខុសគ្នាទេបងប្អូនតែគ្រាន់ថាខុសគ្នាត្រង់ថា board iPad វាមានទំហំធំជាង iPhone អញ្ចឹងវិធីសាស្ត្រក្នុងការជួសជុលគឺយើងត្រូវផ្លាស់ប្ដូរទៅតាមស្ថានភាពboard ព្រោះ board ធំយើងត្រូវកែកម្ដៅខ្យល់ហើយការផ្លុំក៏ត្រូវផ្លាស់ប្ដូរទៅតាមនឹងដែរបងប្អូនហើយនេះជាវីដេអូពេញរបៀបនៃការreball CPU iPad 9.7 2018 ឬក៏គេហៅម្យ៉ាងទៀតគេហៅថា iPad 6 iPad ចំនួនទី6វីដេអូនេះគឺយើងអត់កាត់ច្រើនទេយើងទុក detail ពេញលម្អិតល្អជូនសម្រាប់បងប្អូនតែម្ដងគឺតាំងពីរបៀបកោសកាវរបៀបលើករបៀបសម្អាតកាវនៅបាត board iPad និងរបៀបសម្អាតកាវនៅបាត CPU របៀបបណ្ដោះរបៀបដាក់ចូលវិញរបៀប clean និយាយរួមទៅមួយ set បងប្អូនវីដេអូនេះគឺសំខាន់សម្រាប់បងប្អូនដែលគាត់ចាប់អារម្មណ៍ខាង CPU ចង់ធ្វើ CPU iPhone iPad ហ្នឹងហើយបើសិនជាបងប្អូនពេញចិត្តឬក៏ចូលចិត្តវីដេអូយើងខ្ញុំកុំភ្លេចជួយចុច like ចុច share មួយផងហ្នឹងហើយអរគុណសម្រាប់ការទស្សនានិងការគាំទ្រកន្លងមកហើយសម្រាប់បងប្អូនមិត្តជាងដែលត្រូវការគ្រឿងបន្លាស់ iPhone ក៏ដូចជា iPad ក៏ដូចជាផលិតផលផ្សេងៗដូចជាទូរស័ព្ទ Android Oppo Vivo ឬក៏ Samsung អីបងប្អូនអាចតាក់ទងមកខ្ញុំបាននៅសំកាយជួសជុលទូរស័ព្ទដៃហើយសម្រាប់ទូរស័ព្ទក៏យើងមានលក់ដែរឥឡូវហ្នឹងយើងមានលក់ទាំងទូរស័ព្ទលក់ទាំងគ្រឿងបន្លាស់ទូរស័ព្ទហើយក៏ support ទៅលើការជួសជុលដែរបងប្អូនរវល់មមាញឹកអត់មានពេលជួសជុលក៏អាចដាក់ទម្លាក់ការងារមកខាងយើងខ្ញុំមានជាងជំនាញចាំទទួលជួសជុលឲ្យលឿនរហ័សតែម្ដងអត់ឲ្យស្ទះការងារបងប្អូនយូរទេសំខាន់ឲ្យតម៉ាស៊ីនស៊ីនបងប្អូនគឺលឿនណាស់ការងារយើងអត់ទុកយូរទេហ្នឹងហើយមានការធានាច្បាស់លាស់ត្រឹមត្រូវ